គណៈចលនាមហាជននៃគណៈកម្មាធិការគណដាលគណៈប្រជាជនប្រជុំស្វ័យរោគវិទិសាសក្នុងការផ្សព្វផ្សាយអន្តរមានប្រសិទ្ធភាពបំផំលើការបិទប្រតិបត្តិព័រមាននិងសមត្ថផលនានាដល់ថ្នាក់មូលដ្ឋាននិងថ្នាក់សាធារណជនលោកជំទាវកិត្តិសង្ឃៈបណ្ឌិតមန်းសម្អនអនុប្រធានគណៈបកនិងជាប្រធានគណៈចលនាមហាជននៃគណៈកម្មាធិការគណដាលគណៈប្រជាជនកម្ពុជាបានអញ្ជើញជាអធិបតីក្នុងពិធីបើកសិក្ខាសាលាស្ដីពី ការជែករំលែកនិងផ្លាស់ប្តូរបទពិសោធលើការងារបរមៀននិងការបោសសម្អាតមហាជຸນក្នុងប្រតិបត្តិឌីជីថលនៅវិមាន7មករានាព្រឹកថ្ងៃសៅរ៍11រូចខែស្រាប់ឆ្នាំខាល7វស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី13ខែសីហាឆ្នាំ2022នេះសុខាសាលារយៈពេល1ថ្ងៃគន្លះដៃទីការជែករំលែកបរមៀននៅក្នុងប្រតិបត្តិឌីជីថលនិងការផ្លាស់ប្តូរបទពិសោធលើការងារបោសសម្អាតមហាជຸນ នឹងការចូលរួមជាសខាកាមពីសំណាក់រជ្ជនាសម្ពនករណាចលនាមហាជុនរជ្ជនីខេតក្រុងទ្រខាន់ជុនបងគោលទទួលបន្ទុកការងារចលនាមហាជុនពីគណៈគណបកក្រសួងថាបានរជ្ជនាសម្ពនផ្សោះផ្សាយរបស់រាជរដ្ឋាភិបាលនិងគណៈប្រមានទៀង700នេះអង្គសខាសាលានឹងប្រព្រឹត្តទៅជាកិច្ចប្រជុំពេញអង្គជាមួយនឹងការចាប់ផ្ដើមដោយពតបង្ហាញពីលើប្រធានបទសំខាន់ៗចំនួន3ដោយយើងមិនជំនាញជំនាញនិងពូ ពិនដោយបទពិសោធន៍ទន្ទឹមនេះក៏នឹងមានជាការបែងចែកជាក្រុមពិភាក្សាដែលអនុញ្ញាតឲ្យអ្នកចូលរួមអាចច្រំលែកបទពិសោធន៍ដោយផ្ផ្លពីមូលដ្ឋាននៃការងាររបស់ខ្លួនលើការងារសាធារណៈមតិនិងផ្សព្វផ្សាយមហាជនជាពិសេសក្នុងបរិបទ Digital គោលបំណងនៃការរៀបចំសិក្ខាសាលាពេលនេះគឺដូចបី1ធ្វើបច្ចុប្បន្នភាពស្ថានភាពនយោបាយសេដ្ឋកិច្ចសង្គមនិងស្វែងយល់អំពីទួលនីតិរបស់ការងារផ្សព្វផ្សាយនិង សាធារណៈមកទេចែករំលែកអំពីវិធីសាស្ត្រនៃការផ្សព្វផ្សាយមហាជនក្នុងបរិបទ Digital 3បង្កើតឱកាសជួបជុំនិងពង្រឹងការងារតំណែងតំណងជាមួយអង្គការចាត់តាំងនិងយន្តការផ្សព្វផ្សាយនានារបស់គណៈបកជាពិសេសដើម្បីពង្រឹងប្រសិទ្ធភាពប្រតិក្រលាគ្នាទាំងយន្តការនានានៅក្នុងកណ្ដាលនិងការតំណែងតំណងរវាងយន្តការថ្នាក់កណ្ដាលជាមួយថ្នាក់មូលដ្ឋាននិងទី4ដើម្បីបង្កើតឱកាសបានរៀនសូត្រពីគ្នាទៅវិញទៅមក strong ទស្សនៈចែករំលែកបទពិសោធន៍និងស្វែងយល់ពីការផ្សព្វផ្សាយនៅតាមមូលដ្ឋាននីមួយៗនិងពីតម្រូវការដោយឡែកនៅថ្ងៃស្អែកពិធីបិទនិងប្រព្រឹត្តទៅក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចវិបុលសេនាភក្តីសាជុំអនុប្រធានគណៈបកអាចិនត្រ័យនៃគណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាសពកម្មសប៊ូសិទ្ធីធីមានផលិតសប៊ូបោកខោអាវសប៊ូលាងចានសប៊ូជូតអត់ ដោះបង្គុនសាប៊ូបោកខោអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនឹងតំលៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងាយធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ